Mourinho chong oi Roma chorcha yok atayta kon krom oi rup dae kampong thleak damlai khluon khlang. Nơ rơ đơ kaal 2021-2022 club AS Roma nang sthat krom ka deuk nom de nek chat ka lok chos Mourinho dae teup te chak chinh pi club Tottenham riyak pel chieng muoy khae. ការមកដល់របស់គ្រូសញ្ជាតិព័រទុយហ្គាល់ក៏នឹងធ្វើឲ្យរ៉ូម៉ាត្រូវកែប្រែប្រព័ន្ធលេងមួយចំនួនគួបផ្សំនឹងគោលដៅនៃកីឡាករដែលក្លឹបចង់បានតាមរបាយការណ៍ពីកាល់ស៊ីអូមឺកាតូបានចុះផ្សាយថាអ្នកចាត់ការរហស្សនាម Special One បានចាប់អារម្មណ៍ចង់បានខ្សែប្រយុទ្ធ Eden Hazard ដែលជាអតីតកូនក្រុមខ្លួនកាលនៅ Chelsea និងបច្ចុប្បន្នកំពុងបម្រើអាជីពនៅក្លឹប Real Madrid កីឡាករសញ្ជាតិ Belgium បានមានការធ្លាក់ចុះតម្លៃខ្លួនជាខ្លាំងនៅរយៈពេលចុងក្រោយដោយការរៀលម៉ាឌ្រីដទិញដំបូងថ្លៃជាង115លានអឺរ៉ូឥឡូវសល់ត្រឹមតែ40លានអឺរ៉ូប៉ុណ្ណោះរដូវក្តៅខាងមុខក៏លេចលឺថាក្លឹបអេស្ប៉ាញចង់លក់កីឡាករវ័យ30ឆ្នាំខាងលើចេញដែរហើយរ៉ូម៉ាអាចជាក្លឹបមួយក្នុងចំណោមក្លឹបច្រើនដែលចង់បានរូបគេតាមពិតទៅកីឡាករ Eden Hazard ទើបតែមកធ្លាក់ទម្រង់លេងពេលផ្ទេរមកកាន់រៀលម៉ាឌ្រីដខណៈកាលនៅ Chelsea គេធ្វើបានល្អខ្លាំងដោយ352ប្រកួតរកបាន110គ្រាប់និង AC 92លើកហើយធ្លាប់ជួយក្រុមឲ្យឈ្នះពាន Premier League, FA Cup, Europa League និង Carabao Cup ជាបន្តបន្ទាប់ទៀតផងឬថាកីឡាករគោលដៅដែលរៀលចង់បានពេលនេះហោះមកដល់ទីក្រុង Madrid ហើយជាដំណឹងល្អមួយសម្រាប់អ្នកគាំទ្ររៀលម៉ាឌ្រីដដែលពួកគេកំពុងទន្ទឹងរង់ចាំនៅការមកដល់របស់ខ្សែការពារថ្មីនោះគឺកីឡាករដាវីតអាឡាបារបស់ក្លឹប FC Bayern Munich កីឡាករសញ្ជាតិអូទ្រីបានផុតកងត្រាជាមួយក្លឹបអាឡឺម៉ង់នៅចុងបញ្ចប់រដូវកាល 2020-2021 នេះហើយបើតាមដំណឹងចុងក្រោយបានចុះផ្សាយថានៅថ្ងៃពុធនេះខ្សែការពារកណ្ដាលខាងលើបានហោះមកដល់ទីក្រុងម៉ាឌ្រីដហើយនឹងកំពុងទៅដើររកទិញផ្ទះនៅអេដាមប៊ុនវ៉ាល់ដេបាបេសក្បែរកីឡាឋានរបស់ក្លឹបអាធីរីសនេះបើតាមសារព័ត៌មាន Goal TV បានចុះផ្សាយហើយមានន័យថាអាឡាបាក៏ត្រៀមនឹងប្រកាសខ្លាចជាកីឡាករចំនួនថ្មីជាផ្លូវការរបស់រៀលម៉ាឌ្រីដនៅពេលដ៏ខ្លីខាងមុខហើយវាក៏កាន់តែធ្វើឲ្យអ្នកគាំទ្រចង់ដឹងថាតើអនាគតរបស់កីឡាករស៊ើជីអូរ៉ាមូនឹងទៅជាបែបណាព្រោះសម័យខ្លួនមិនទាន់ព្រមព្រៀងលើកុងត្រាថ្មីនៅឡើយទេហើយកុងត្រារបស់គេត្រូវអស់សុពលភាពនៅត្រឹមចុងខែមិថុនានេះផងមួយផ្សេងទៀតកីឡាករសញ្ជាតិអេស្ប៉ាញក៏គ្មានឈ្មោះចូលរួមប្រកួតយូរ៉ូ2020នេះថែមទៀតដែលធ្វើឲ្យការសម្រេចចិត្តពីអនាគតរបស់គេប្រហែលជាមិនអូបន្លាយយូរឡើយគួរបញ្ជាក់ដែរថាសម្រាប់ខ្សែការពារអាឡាបាគេមានបទពិសោធន៍ជោគជាំនៅបាយិនមុនីកច្រើនឆ្នាំមកហើយដោយសរុបការបង្ហាញខ្លួន512ប្រកួតគេរកបាន43គ្រាប់និង AC 67លើកនៅទីនោះគេឈ្នះពានសរុបចំនួន27លើកដោយរួមបញ្ចូលទាំងពាន UEFA Champions League 2លើកផងដែរកីឡាករ Bale ប្រហែលចូលនិវត្តន៍ក្រោយចប់ Euro ហើយងាកទៅចាប់អាជីពថ្មីនេះវិញអនាគតរបស់កីឡាករ Gareth Bale កំពុងស្ថិតក្រោមមន្ទិលសង្ស័យដោយមិនច្បាស់ថាគេនឹងវិលត្រឡប់ទៅកាន់ Real Madrid ឬបន្តឈរជើងនៅ Tottenham Hotspur ក្រោមលក្ខខណ្ឌណាមួយឡើយមកទល់ពេលនេះសម័យខ្លួនបានបង្ហើបហើយថាគ្រប់យ៉ាងគេនឹងបញ្ជាក់ក្រោយចប់ព្រឹត្តិការណ៍ Euro 2020ដែលនឹងរកឃើញក្រុមឈ្នះពានរង្វាន់សប្តាហ៍ទី2នៃខែកក្កដាយ៉ាងណាតាមការព្យាករណ៍ទុកជាមុនពីប្រភពមួយចំនួនបានលើកឡើងថាបរិសវ័យ31ឆ្នាំប្រហែលជាគិតចង់ចូលនិវត្តន៍ពីអាជីពជាកីឡាករបាល់ទាត់ត្រឹមឆ្នាំ2021នេះហើយពលគឺធ្វើឡើងមុនអស់សុពលភាពកងត្រាជាមួយក្លឹបអាណាព្យាបាលរៀលម៉ាឌ្រីដរយៈពេល1ឆ្នាំផ្ទុយទៅវិញបរិសជនជាតិវែលនិងបងវ៉ែទៅចាប់អាជីពថ្មីដែលជាអ្នកវាយកូនគោលជាកីឡាករដែលខ្លួនស្រឡាញ់បំផុតបន្ទាប់ពីបាល់ទាត់កីឡាករ Gareth Bale ដែលកំពុងរកបាន13លានផនក្នុងមួយឆ្នាំពីរៀលម៉ាឌ្រីដត្រូវបានគេរាយការណ៍ថាស្នើសុំក្លឹបចាក់ចេញមុនពេលអស់កុងត្រាហើយទៅចាប់អាជីពថ្មីនោះវិញគួររំលឹកថាច្រើនលើកមកហើយដែលខ្សែប្រយុទ្ធស្លាប់រូបនេះធ្លាប់បង្ហើបពីគោលជំហរចង់ក្លាយជាអ្នកវាយកូនគោលអាជីពគ្រាន់តែមិនធ្លាប់បានបញ្ជាក់ច្បាស់ថាចង់ទៅចូលរួមវិស័យនោះនៅពេលណាការឈរជើងជាកីឡាករបាល់ទាត់របស់ Bale គេបង្ហាញខ្លួនឲ្យក្លឹបទាំង3សរុប533ប្រកួតរកបាន182គ្រាប់និង AC 141លើកនៅក្នុងរយៈពេលជាង2ឆ្នាំចុងក្រោយការលេងរបស់គេឃើញថាមានការធ្លាក់ចុះទាំងតម្លៃខ្លួនក៏ធ្លាក់ចុះមកក្រោម20លានអឺរ៉ូដែលនៅបច្ចុប្បន្នដែរ
ក្រោយចូលនិវត្តន៍បានជិត2ឆ្នាំស្រាប់តែ Fernando Torres ប្រកាសដំណឹងភ្ញាក់ផ្អើលមួយអតីតខ្សែប្រយុទ្ធនៅ Liverpool និង Atletico Madrid គឺកីឡាករ Fernando Torres បានចូលនិវត្តន៍ពីបាល់ទាត់នៅថ្ងៃទី26ខែសីហាឆ្នាំ2019ពោលគឺគិតមកដល់ពេលនេះមានរយៈពេលជិត2ឆ្នាំមកហើយយ៉ាងណាថ្មីៗនេះបរិវ័យ37ឆ្នាំស្រាប់តែប្រកាសនៅដំណឹងភ្ញាក់ផ្អើលនោះគឺការវិលត្រឡប់មកកាន់ចូលរួមជាកីឡាករបាល់ទាត់វិញតែមិនទាន់បញ្ជាក់ថានឹងចូលរួមទៅកាន់ក្លឹបមួយណានោះទេអតីតកីឡាករនៅជម្រើសជាតិអេស្ប៉ាញនិយាយថាខ្ញុំយល់ទៅរឿងមួយគត់ក្នុងជីវិតនោះគឺការលេងបាល់ទាត់អញ្ចឹងហើយខ្ញុំក៏សម្រេចចិត្តត្រឡប់មកវិញតែដល់ថ្ងៃសុក្រនេះទើបខ្ញុំបញ្ជាក់ថានឹងចូលទៅកាន់ក្លឹបមួយណាគូរំលឹកថាតូរ៉េសធ្លាប់ឈរជើងនៅក្លឹបជាច្រើនពីមុនមកដោយមានតាំងពីអាត់លេទីកូម៉ាឌ្រីដឆែលស៊ីអេស៊ីមីឡាននិងលីវើពូលនិងចុងក្រោយគឺនៅក្លឹបជប៉ុនហ្សាកានតូស៊ូជាដើមក្នុងអាជីពរយៈពេលជិត20ឆ្នាំគេបង្ហាញខ្លួនបាន715ប្រកួតរកបាន255គ្រាប់និងអេស៊ី73លើក